អបអនុយុរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានក្រើនរំលឹកអាជ្ញាធរគ្រប់លំដាប់ថ្នាក់ទាំងអស់មន្ត្រីប្រើភាសាហិង្សាជាមួយនឹងប្រជាពលរដ្ឋនោះទេថ្លែងនៅក្នុងពិធីប្រកាសចូលកាន់តំណែងរបស់អភិបាលខេត្តប៉ៃលិនថ្មីនៅសាលាខេត្តប៉ៃលិននៅថ្ងៃទី21ខែធ្នូនេះលោកសខេងមានប្រសាសន៍ថាអាជ្ញាធរទាំងអស់ហាមដាច់ខាតដោយមន្ត្រីប្រើហិង្សាដើម្បីដោះស្រាយបញ្ហាជាមួយពលរដ្
ពាក្យរិះគន់ពាក្យរិះគន់ពិតឬព័ត៌មានពិតជាសត្រូវនោះឡើយហើយទទួលយកតែពាក្យសរសើរបញ្ចោទបញ្ចាលនោះទេលើពីនេះលោកថាការថ្លឹងថ្លែងព័ត៌មានពិតនិងព័ត៌មានប្រឌិតគឺតម្រូវឲ្យប្រមូលព័ត៌មានទាំងអស់មកពិចារណាដោយមិនមែនស្ដាប់តែពាក្យសរសើរហើយមិនទទួលយកការរិះគន់នោះទេលោកបន្តថាអាជ្ញាធរត្រូវចេះអប់រំនិងបកស្រាយឲ្យទាន់ពេលវេលាដើម្បីទប់ស្កាត់ព័ត៌មានក្លែងក្លាយនិងចលនាបំផុសញុះញង់តាមមូលដ្ឋានរបស់
ពេលនេះករណីហឹង្សាទៅលើពលរដ្ឋតែងកើតឡើងជារឿយៗជាក់ស្ដែងកាលពីម្សិលមិញករណីផ្ទុះអាវុធនិងហឹង្សាទៅលើពលរដ្ឋក្នុងចំនួនដីធ្លីនៅខេត្តព្រះសីហនុបណ្ដាលឲ្យពលរដ្ឋជាច្រើនអ្នករងរបួសធ្ងន់និងស្លាប់ករណីដីធ្លីនេះផងដែរកាលពីឆ្នាំមុនការប្រើប្រាស់អាវុធនិងវាយដំពលរដ្ឋពីសំណាក់កងកម្លាំងបដាបាវុធនិងទាហានទៅលើពលរដ្ឋនៅខេត្តជាប់មាត់សមុទ្រមួយនេះក៏បានបណ្ដាលឲ្យពលរដ្ឋជាច្រើនអ្
ខេត្តរតនគិរីនៅចំពោះមុខអាជ្ញាធរក្នុងវេទិកាសាធារណៈមួយអាជ្ញាធរមិនត្រឹមតែមិនជួយសកម្មជនការពារព្រៃឈើរូបនេះទេប៉ុន្តែពួកគេនាំគ្នាគំរាមកំហែងលោកឆនផល្លាថែមទៀតដោយសារតែលោកឆនផល្លាតែរៀបការអំពីស្ថានភាពបាត់ល្មើសព្រៃឈើក្នុងតំបន់ដែលពួកគេគ្រប់គ្រងបន្ថែមពីនេះមានសកម្មជនសិទ្ធិមនុស្សសកម្មជននយោបាយនិងសកម្មជនបរិស្ថានជាច្រើនអ្នកទៀតរងការចាប់ខ្លួនឬការគំរាមកំហែងដោយសារការរាយការណ៍ព័ត៌មានពិតរបស់ពួកគេជាក់ស្ដែងកាលពីខែកញ្ញាសកម្មជនបរិស្ថាន3អ្នករួមមានលោកថនរដ្ឋាកញ្ញាលងគុនធានិងកញ្ញាភួនកែវរស្មីត្រូវបានចាប់ខ្លួននៅបញ្ជូនទៅឃុំខ្លួនក្រោមបទចោទថាផ្សាយព័ត៌មានមិនពិតការចាប់ខ្លួនពួកគេនោះដោយគ្រាន់តែពួកគេមានបំណងចង់ជួបលោកហ៊ុនសែនដើម្បីប្រាប់ពីការពិតជុំវិញកង្វល់នៃការលុបបង្ទំនប់កប់ស្រូវឬបង្តាមុខដែលជាបង្ធម្មជាតិធំជាងគេនិងចុងក្រោយគេនៅរាជធានីភ្នំពេញលើពីនេះមានករណីសក្តីជាច្រើនទៀតដែលត្រូវបានពលរដ្ឋរាយការណ៍ទៅកាន់អាជ្ញាធរតាមបណ្ដាញសង្គមឬសារព័ត៌មានប៉ុន្តែត្រូវបានរាជការចាប់ខ្លួនដោយចោទពីបទញុះញង់បង្កភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមជាដើមអ្នកស្រាវជ្រាវអំពីការអភិវឌ្ឍសង្គមបណ្ឌិតមាសនេះសរសេរនៅលើទំព័រ Facebook របស់លោកកាលពីម្សិលមិញថាលោកនៅតែឮសំឡេងល្វើយល្វើយរបស់បណ្ឌិតកែមលីប្រាប់លោកថាត្រូវតែបន្តនិយាយការពិតជាជាងនិយាយការពៀកាលពីថ្ងៃទី18ខែធ្នូអង្គការសម្ព័ន្ធខ្មែរជំរឿននឹងការពៀសិទ្ធិមនុស្សលីកាដូអះអាងថាចាប់តាំងពីមានការរំលាយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំមួយនៅកម្ពុជាក្នុងរយៈពេល3ឆ្នាំមកនេះពោលគឺចាប់ពីដើមឆ្នាំ2018ដល់ឆ្នាំ2020ការបង្ក្រាបនិងការរឹតបន្តឹងសេរីភាពរបស់សកម្មជននិងអ្នកការពារសិទ្ធិមនុស្សដែលមិនមែនជាអ្នកនយោបាយកាន់តែមានសភាពអាក្រក់ទៅ